សួស្តីអ្នកនរស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីបណ្ដាញនៃ Epic Legend គឺ ជា game ដែល លក្ខណៈ គេ ហៅ ថា Battle Royale វា សេរី ដូច ពពួក PUBG Mobile Fortnite ប៉ុន្តែ លក្ខណៈ Epic Legend គឺ ជា លក្ខណៈ លេង បែប choosing គេ ហៅ ថា hero hero ជា លក្ខណៈ Battle Royale វា free to play ដែល វា ត្រូវ បាន ផលិត ដោយ Respawn Entertainment ហើយ game ហ្នឹង គឺ វា ត្រូវ បាន បញ្ចេញ ជា ផ្លូវ ការ ដោយ Electronic Arts ដែល វា បញ្ចេញ សម្រាប់ Microsoft Windows PS4 Xbox One tăng vì khai cổng phép cho năm bị bọn đọc làm buồn nó không cho năm bị bọn mập hay mùi đi đó nó được tour ban sử mật tập hợp mấy đài of all đài Epic Legends Store cứ quạt màn thừa kè và tranh giả nó sầm rập tù sập bài đài mình sẽ mô thá Epic Legends Mobile nhưng khơi nha sẵn kết khơi nha game នៅក្នុងឆ្នាំ 2020-2021 នេះគឺមានហ្គេមប្រភេទ Battle Royale ជាច្រើនដែលចាប់ដើមធ្វើការបញ្ចេញនៅលើទូរស័ព្ទដៃបន្តបន្តគ្នាអញ្ចឹងណាផ្លែជាទីផ្សារទូរស័ព្ទដៃចាប់ដើមមានមានចំនួនអ្នកលេងមានចំនួនអ្នក controller ច្រើនជាងកុំព្យូទ័រកថាបានដោយសារតែវាងាយស្រួលវាអាចលេងបានគ្រប់ទីកន្លែងអញ្ចឹងទៅវាអត់ប្រមាថគ្រាន់តែទូរស័ព្ទដៃមួយគឺអាចលេងហ្គេមបានគ្រប់កន្លែងមានសំណួរជាច្រើនដែលគាត់សួរមកខ្ញុំ Epic Legend លើ Mobile ហ្នឹងអញ្ចឹងថ្ងៃនេះខ្ញុំនឹងរៀបរាប់ជូនអ្នកទាំងអស់គ្នាដោយខ្ញុំបានយក search មកពី Epic Legend ផ្ទាល់ដែលពួកគាត់បានប្រាប់អ្នកទាំងអស់គ្នាបច្ចុប្បន្ន Epic Legend បានធ្វើការដាក់ test សាកល្បងសម្រាប់ទូរស័ព្ទដៃដែលមាននៅលើតែ Android ទេនៅលើ iOS អត់មានទេហើយ Android ហ្នឹងគឺមានតែចំនួនកំណត់ទេដែលអាច test វាបានអ្នកទាំងអស់អាចធ្វើការ pre-register វាបាននៅលើ Play Store ប៉ុន្តែតំបន់ដែលអាចលេងវាបានតំបន់ដែលអាចទទួលបានការតេស្តសារល្បងដោយមានចំនួនកំណត់ហ្នឹងគឺមានតែនៅក្នុងប្រទេសឥណ្ឌាទេដែលជាគេហៅថា region មួយតំបន់មួយដែលជាតំបន់ដំបូងគេបំផុតដែល Epic Legend ដាក់ឲ្យធ្វើការតេស្តសារល្បងខ្ញុំមិនដឹងថាហេតុអីបានជា Epic Legend គាត់ត្រូវយកប្រទេសឥណ្ឌាឲ្យតេស្តសារល្បងមុនប៉ុន្តែខ្ញុំគិតថាគាត់ធ្វើចឹងគាត់គិតត្រូវដោយសារតែទី1 PUBG Mobile និង game ផ្សេងៗជាច្រើនទៀតកំពុងតែមានបញ្ហានៅក្នុងប្រទេសឥណ្ឌាដែលអាចធ្វើការលេងបានអាចធ្វើការដាក់ជាផ្លូវការបានអញ្ចឹងស្របពេលហ្នឹងដែរគឺ Epic Legend វាយលុកទីផ្សារពីនឹងងំមុនអាចថាដោយសារតែអញ្ចឹងក៏ថាបានដែរហើយប៉ុន្តែវាអាចតេសបានត្រឹមសាក់ល្បងទៀតត្រឹមតែជាការតេសសាក់ល្បងហើយមានចំនួនកំណត់ទៀតមែនថាមែនមានន័យថានៅឥណ្ឌានោះគឺអាចលេងបានទាំងអស់ហើយពេលដែល pre-register ទៅគេហៅចំនួនកំណត់អញ្ចឹងនៅក្នុងខែឧសភាហ្នឹងគឺ Epic Legend នឹងធ្វើការបញ្ចេញនៅប្រទេសហ្វីលីពីនមួយទៀតចំពោះតំបន់ផ្សេងផ្សេងដូចជានៅក្នុងប្រទេសកម្ពុជានៅក្នុងថៃនៅក្នុងប្រទេសផ្សេងផ្សេងទៀតគេអត់ទាន់ប្រាប់ទេប៉ុន្តែអ្នកនរមានវិធីមួយដែលអាចដឹងវាបានអ្នកដែលមាន Play Store ណាទូរស័ព្ទ Android ហ្នឹងគឺអាចចូលទៅកាន់ Play Store សួរ Epic Legend Mobile ហើយធ្វើការ pre-register វាបើសិនជាពេលណាដែលមានប្រឈមនៅតំបន់យើងគឺអ្នកនរនឹងទទួលបាន notify ធ្វើការ test សាក់ល្បងតែម្ដងឬមួយក៏គេ notify គ្រាន់តែប្រាប់អ្នកនរបើសិនជាយើងអត់បាន test ក៏ដោយប៉ុន្តែទូរស័ព្ទរបស់ខ្ញុំគឺលេតបាន S20 នៅវាអត់គ្រប់បានversion វាត្រូវព្រោះបច្ចុប្បន្នហ្គេមហ្នឹងគឺវាតម្រូវការវាខ្ពស់មែនតើចាប់ពី Android 6.0 ឡើងទៅហើយដូចជា Snapdragon 6ហើយមែនខ្ញុំភ្លេចបាត់ហើយតែដល់ខ្ពស់បើទូរស័ព្ទនេះអស់បាត់តែឃើញមកនៅទូរស័ព្ទនេះអស់អាចធ្វើការ pre-register បានប៉ុន្តែបើបាត់ឃើញទេគឺអត់ហើយហើយវានឹងធ្វើការបញ្ចេញនៅក្នុង iOS ឆាប់ថ្ងៃព្រោះនឹងត្រូវការហូរចាំសិនខ្ញុំសូមបញ្ជាក់ណា Epic Legend Mobile ហ្នឹងគឺយើងអាចលេងច្រើនណា crossplay ណាមិនគឺគេតលេងមួយគ្នារវាង platform ផ្សេងៗដូចជាកុំព្យូទ័រលេងមួយទូរស័ព្ទលេងមួយ PS4 អញ្ចឹងណាអត់ទេគឺបែងចែកដាច់ហ្មង Epic Legend នៅលើកុំព្យូទ័រគឺ Epic Legend លើកុំព្យូទ័រ Epic Legend Mobile គឺជា Epic Legend Mobile ហើយអ្នកនរគាត់ជាឆ្ងល់តើ map ជាមួយនឹង content game ដែលនៅលើកុំព្យូទ័រវាអាចនឹងដាក់ចូលនៅក្នុងទូរស័ព្ទដៃរបស់យើងអត់បច្ចុប្បន្នវាមានតិចតួចបំផុតដែលគេដាក់ចូលមកហើយ game ហ្នឹងវានឹង free to playដែលជាលក្ខណៈការទិញទៅលើ item លក្ខណៈ battle ទិញទៅលើ battle pass ដូចទៅនឹងនៅលើកុំព្យូទ័រដែរគ្រាន់តែថា map ជាមួយនឹង content គេ update មកអត់តន់អស់ទេយើងត្រូវការរងចាំវាសិនណាគេធ្វើវាមកបន្តបន្ទាប់ហើយ game មួយហ្នឹងវាត្រូវបាន develop ឡើងដោយ
developer មកពីខាងធ្វើ application លើ computer នេះដែលផ្ដល់ idea ជាមួយអ្នក team ដែលធ្វើលើ mobile ហ្នឹងគេ work ជាមួយគ្នាអញ្ចឹងណាអាហ្នឹងគឺជាអ្វីដែរ application គាត់ប្រាប់នៅលើគេហទំព័ររបស់គាត់ហ្មងខ្ញុំដូចជាអត់មានអីត្រូវប្រាប់មែនអត់ដូចជាចង់អស់ហើយព្រោះវាអត់មានអីច្រើនត្រូវប្រាប់ណាអញ្ចឹងអ្នកនរនេះបើសិនជាអ្នកចង់ធ្វើការទាញយកចង់សាក់លបងណាតែលុះត្រាតែទូរស័ព្ទអ្នកនរនេះអាចលេងបានដែរបើសិនជាចូល Play Store មានលេងបានគឺចប់ហើយអត់ថាអ្នកលេងបានអ្នកអាចព្យាយាមធ្វើការផ្លាស់ប្ដូរ VPN ទៅប្រទេសឥណ្ឌាហើយព្យាយាម register ឬមកក៏យើងដូរប្រទេស Play Store របស់យើងទៅជាឥណ្ឌាប៉ុន្តែមួយឆ្នាំដូរបានមកវិញប្រយ័ត្នខ្ញុំចង់បញ្ជាក់ណាបើសិនជាអាចយើងរងចាំទៅយកចាំអាចទៅធ្វើដូចនេះទេបើសិនអ្នកចង់មើល gameplay មើលអាចទៅមើលគេនៅលើ YouTube បានព្រោះមានគេធ្វើអ្នកដែលគាត់ download បានគាត់យកមកធ្វើយើងខ្ញុំចង់ធ្វើតែប៉ុន្តែទូរស័ព្ទខ្ញុំវាអត់ត្រូវសូម្បីតែ P40 Pro ហ្នឹងក៏វាអត់ត្រូវហើយអញ្ចឹងខ្ញុំខ្ជិលដោប្រទេសដោញ៉ៃញ៉ៃមានតែរងចាំបើសិនជាវាមិនដកខ្ញុំនឹង test ជូនអ្នកនរនេះមើលតែមួយ game ហ្នឹងក៏ខ្ញុំអត់មានចំណងចំណោទចិត្តលេងយ៉ាងម្ដងមកហោះប៉ុន្តែខ្ញុំផ្ដល់ព័ត៌មានជូនអ្នកនរនេះបើសិនអ្នកចង់ដឹងណាវាដូចជាអត់មានអីច្រើនណាស់ត្រូវដឹងទៅទេព្រោះអានេះគឺសិតតែជាគេថា all of your question តើចង់ជាមួយនឹង application ដែលមានសំណួរភាគច្រើនគឺខ្ញុំ collect មកពី website របស់គេដែលគេឆ្លើយប្រាប់អ្នកដែលគាត់សួរភាគច្រើននេះនេះគឺអ្វីដែល application ក៏បានផ្ដល់ជូនអញ្ចឹងអ្នកនរអាចប្រាប់ខ្ញុំបានទេនៅខាង comment ថាមានគេខ្លះដែលកំពុងតែរងចាំ game មួយហ្នឹងអ្នកខ្លះដែលកំពុងតែ control game មួយហ្នឹងនៅលើទូរស័ព្ទដៃសម្រាប់ខ្ញុំចាំមើលសិនយាហើយមួយទៀតចម្លើយចុងក្រោយហើយជាមានអ្នកសួរថាបងតាំងអញ្ចឹងតើពេលណាបាន game ហ្នឹងវាចេញជាផ្លូវការយើងអាចដឹងបានឡើយព្រោះបច្ចុប្បន្នវាស្ថិតនៅក្នុងការតេសសាក់លម្ងសិនហើយប្រហែលជាពេលយូរបន្តិចអាចនឹងដល់ចុងឆ្នាំនេះអាចនឹងលឿនមួយក៏ដើមឆ្នាំក្រោយតែគេអត់ប្រាប់អានេះគាត់នឹងស្មានស្មានរបស់ខ្ញុំណាព្រោះខ្ញុំមើលទៅ game គេធ្វើវាតាម step បច្ចុប្បន្នគេវាចេញមកសម្រាប់តែ Play Store ទេនៅលើ iOS ក៏គេអត់ឲ្យតេសដែរហើយ content វាក៏តាមមានច្រើនដែរអញ្ចឹងមកន័យថាវាអត់ទាន់ពេញលេញច្រើនវាអត់ទាន់ជារួចរាល់ច្រើនគ្រាន់តែវាក្បែរបញ្ចប់ហើយព្រោះខ្ញុំជាលក្ខគេហៅថា cost beta គឺជិតចប់ហើយចិត្តហើយយើងចាំបន្តិចទៅខ្ញុំជឿថាវាអត់យូរទេប្រហែលជាប្រហែលខែទេមើលទៅអានេះគឺជាការអាប់ដេតខ្ញុំជូនអ្នកនរអស់នេះ Anyway អរគុណសម្រាប់ការតាមដានទស្សនាបងប្អូនអ្នកនរអស់នេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត Bye bye See you guys